ក្នុងក្រុងសាវត្ថីក្នុងទីនោះឯងមនាលភិក្ខុទាំងឡាយរូបមិនទៀងរបស់ណាមិនទៀងរបស់នោះជាទុក្ខរបស់ណាជាទុក្ខរបស់នោះមិនមែនជារបស់ខ្លួនទេរបស់ណាមិនមែនជារបស់ខ្លួនរបស់នោះគួរយល់ឃើញតាមពិតដោយប្រាជ្ញាដ៏ប្រពៃដូច្នេះថានោះមិនមែនជារបស់អញនោះមិនមែនជាអញនោះមិនមែនជាខ្លួនរបស់អញកាលបើយល់ឃើញតាមពិតដោយប្រាជ្ញាដ៏ប្រពៃនៅរបស់នោះយ៉ាងនេះហើយចិត្តក៏រមែងនឿយណាយរមែងរួចស្រឡះจากអាសវៈធម៌ទាំងឡាយព្រោះមិនប្រកាន់មាំវេទនាមិនទៀងសញ្ញាសង្ខារវិញ្ញាណមិនទៀងរបស់ណាមិនទៀងរបស់នោះជាទុក្ខរបស់ណាជាទុក្ខរបស់នោះមិនមែនជារបស់ខ្លួនទេរបស់ណាមិនមែនជារបស់ខ្លួនរបស់នោះគួរយល់ឃើញតាមពិតដោយប្រាជ្ញាដ៏ប្រពៃដូចនេះថានោះមិនមែនជារបស់អញនោះមិនមែនជាអញនោះមិនមែនជាខ្លួនរបស់អញកាលបើយល់ឃើញតាមពិតដោយប្រាជ្ញាដ៏ប្រពៃនៅរបស់នោះយ៉ាងនេះហើយចិត្តក៏រមែងនឿយណាយរមែងរួចស្រឡះจากអាសវៈទាំងឡាយព្រោះមិនប្រកាន់មាំមនាលភិក្ខុទាំងឡាយបើចិត្តរបស់ភិក្ខុបាននឿយណាយក្នុងរូបធាតុបានរួចស្រឡះจากអាសវៈទាំងឡាយព្រោះមិនប្រកាន់មាំហើយក្នុងវេទនាធាតុក្នុងសញ្ញាធាតុក្នុងសង្ខារធាតុមនាលភិក្ខុទាំងឡាយបើចិត្តរបស់ភិក្ខុបាននឿយណាយក្នុងវិញ្ញាណធាតុបានរួចស្រឡះจากអាសវៈទាំងឡាយព្រោះមិនប្រកាន់មាំហើយព្រោះហេតុតែរួចស្រឡះจากអាសវៈចិត្តក៏តាំងនៅនឹងព្រោះហេតុតែតាំងនៅនឹងចិត្តក៏រីករាយព្រោះហេតុតែរីករាយបុគ្គលរមែងមិនតក់ស្លុតបុគ្គលដែលមិនតក់ស្លុតរមែងរំលត់កិលេសចំពោះខ្លួនឯងបុគ្គលនោះរមែងដឹងច្បាស់ថាជាតិអស់ហើយមគ្គព្រហ្មចរិយធម៌អាត្មាអញបានប្រព្រឹត្តគ្រប់គ្រាន់ហើយសឡោះសកិច្ចអាត្មាអញបានធ្វើស្រេចហើយមគ្គភាវនាកិច្ចនតីប្រព្រឹត្តទៅដើម្បីសឡោះសកិច្ចនេះទៀតមិនមានឡើយចប់អនិច្ចសូត្រ